បាទសួស្តីបងប្អូនអ្នកសាស្ត្រអរគុណថ្ងៃនេះយើងមកជួបគ្នាបន្តនៅលំហាត់គណិតវិទ្យាថ្នាក់ទី12របស់យើងបន្តទៀតបងប្អូនគឺលំហាត់លេខ1ចំណុចខទំព័រទី40បងប្អូនបាទគឺបញ្ជាក់ថាអនុគមខាងក្រោមជាប់ត្រង់តម្លៃ x ដែលឲ្យឬទេបងប្អូនបាទអញ្ចឹងអនុគមខរបស់យើងគឺ i នៃ x ស្មើ x + 2នៅលើ x + 1បងប្អូន x ស្មើ1បងប្អូនគេឲ្យយើងបញ្ជាក់ថាតើអនុគម i នៃ x របស់យើងជាប់ត្រង់ x ស្មើ1ឬទេបងប្អូនបងប្អូនដើម្បីបង្ហាញថាអនុគមនឹងជាប់ត្រង់ x ស្មើ1បងប្អូនគឺត្រូវបង្ហាញ3លក្ខខណ្ឌបងប្អូនគឺលក្ខខណ្ឌទី1ត្រូវបង្ហាញថាតើអនុគម i របស់យើងកំណត់ត្រង់ x ស្មើ1ឬទេបងប្អូនលក្ខខណ្ឌទី2បង្ហាញថាអនុគម i នៃ x របស់យើងមានលីមីតត្រង់ x ស្មើ1ឬទេបងប្អូនបាទហើយលក្ខខណ្ឌទី3បង្ហាញថា i នៃ x របស់យើងស្មើនឹងលីមីតនៃ x ខិតជិត1ឬទេបងប្អូនបាទអញ្ចឹងលក្ខខណ្ឌទី1របស់យើងបងប្អូនតោះដោយ i យើងកំណត់ត្រង់ x ស្មើ1បងប្អូននោះអាយនេះ1របស់យើងស្មើបងប្អូនបងប្អូនយក1មកចំនួនកន្លែងនេះបងប្អូនបាទចំនួនកន្លែង x បងប្អូនបាទអញ្ចឹង x + 2បងប្អូនគឺ1 + 2បាទនៅខាងក្រោមគឺ1 + 1បងប្អូនបាទស្មើបងប្អូនបាទ1 + 2គឺ3បងប្អូនបាទហើយ1 + 1គឺ2បងប្អូនបាទបាទបងប្អូននេះលក្ខខណ្ឌទី1របស់យើងបងប្អូនលក្ខខណ្ឌទី2យើងបង្ហាញថាវាមានលីមីតត្រង់ x ស្មើ1ឬទេបងប្អូនបាទតោះទៅទៀតបងប្អូនបាទបងប្អូននេះគឺលក្ខខណ្ឌទី2របស់យើងគឺលីមីត x ខិតជិត1នៃ x បងប្អូនស្មើនឹងលីមីត x ខិតជិត1នៃ x នៃ x របស់យើងគឺ x + 2បងប្អូននេះយកចំនួនវាបងប្អូនបាទអញ្ចឹងស្មើបងប្អូនចំនួន1ចូលខាងមុខបងប្អូនចំនួន1ចូលអនុគមខាងមុខបាទអញ្ចឹងកន្លែងនេះគឺ1បងប្អូន1បូកឲ្យ2បងប្អូនបាទខាងក្រោមគឺ1បូក1បងប្អូនស្មើបងប្អូនបាទ1បូក2គឺ3បងប្អូនបាទហើយ1 1គឺ2បងប្អូនបាទអញ្ចឹងអនុគម x នៃ x របស់យើងមានលីមីតត្រង់ x ខិតជិត1បងប្អូនបាទម្យ៉ាងទៀតបងប្អូនម្យ៉ាងទៀតបងប្អូនម្យ៉ាងទៀត i នេះ1ស្មើលីមីត x ខិតជិត1នៃ i x បងប្អូនស្មើម៉ានបងប្អូនមិញយើងលើឃើញគឺនេះបងប្អូនបាទនេះគឺស្មើនឹង3លើ2បងប្អូនបាទគឺស្មើ3លើ2បាទហើយបងប្អូនអញ្ចឹងវាបំពេញលក្ខខណ្ឌ3ហ្នឹងបងប្អូនគឺលក្ខខណ្ឌទី1 i នេះ x បើយើងកំណត់ត្រង់ x ស្មើ1លក្ខខណ្ឌទី2គឺវាមានលីមីតត្រង់ x ខិតជិត1បងប្អូនហើយលក្ខខណ្ឌទី3គឺ i នេះ1ស្មើលីមីត x ខិតជិត1នៃ i នេះ x បងប្អូនគឺស្មើ3លើ2បាទអញ្ចឹងបន្តទៅទៀតបងប្អូនដោយបន្តិចបងប្អូនណាបាទបងប្អូនដោយ i នេះ x របស់យើងកំណត់ត្រង់ x ស្មើ1បងប្អូនហើយ i នេះ1ស្មើនឹងលីមីត x ខិតជិត1នៃ i នេះ x ស្មើបងប្អូនគឺស្មើ3លើ2បងប្អូនបាទអញ្ចឹងវាបំពេញលក្ខខណ្ឌរបស់យើងដូចនេះបងប្អូនដូចនេះមកបងប្អូនបាទដូចនេះ i នៃ x ស្មើ x + 2នៅលើ x + 1ជាប់ត្រង់បងប្អូនជាប់ត្រង់ x ស្មើ1បងប្អូនអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀតបងប្អូន